ខ្ញុំសម្រាប់ចិត្តថាខ្ញុំនឹងត្រឡប់មកផលិតវីដេអូ solo trip របស់ខ្ញុំវិញបន្ទាប់ពីខ្ញុំបានផ្អាកផលិតវាអស់រយៈពេល7ឆ្នាំដោយសារតែការផលិតវីដេអូវាគឺជាក្តីស្រឡាញ់របស់ខ្ញុំហើយវាជាក្តីសុខមួយសម្រាប់ខ្ញុំដែរអញ្ចឹងហើយគឺខ្ញុំអត់អាចបញ្ឈប់វាពាក់កណ្ដាលទីបានទេខ្ញុំនឹងបន្តវាទៅមុខទៀតហើយវីដេអូដំណើរកម្សាន្តលើកនេះគឺខ្ញុំបានចាប់ផ្ដើមធ្វើដំណើរចេញពីភូមិដែនអន្តរជាតិប៉ោយប៉ែតចូលទៅកាន់ខេត្តសៀមរាបនៅរសៀលប្រហែលជាម៉ោង 2:30 នាទីការធ្វើដំណើររបស់ខ្ញុំចាក់ចេញពីក្រុងប៉ោយប៉ែតចូលមកកាន់ខេត្តសៀមរាបលើកនេះខ្ញុំចំណាយពេលអស់ច្រើនខ្លាំងមែនទែនគឺស្ទើរតែ2ម៉ោងជាងទៅ3ម៉ោងនៅលើចម្ងាយផ្លូវដែលមានប្រវែងប្រហែលជា150គីឡូដែរប៉ុណ្ណោះឈានជើងចូលមកកាន់ទឹកដីខេត្តសៀមរាបលើកនេះគឺល្ងាចប្រហែលជាម៉ោង 5 ជាងបាទហើយផ្ទៃមេឃដែលពោពេញទៅដោយកូនពពកអសក្បោះនិងពន្លឺព្រះអាទិត្យដែលកំពុងតែធៀមខ្លួនផ្លាស់ប្ដូរវេនគ្នាដើម្បីបំពេញតួនាទីនាយប់នេះបូករួមជាមួយនឹងពន្លឺចម្រុះពណ៌របស់កថវុលធំនៅលើផ្លូវបំបែកដែលបានបញ្ជាក់ថាខ្ញុំកំពុងតែស្ថិតនៅក្នុងជាយក្រុងខេត្តសៀមរាបហើយវល់ធំបានធ្វើឲ្យខ្ញុំនឹកឃើញដល់ការចងចាំមួយចំនួនតូចកាលពីក្មេងដែរកាលពីក្មេងខ្ញុំនិងមិត្តភ័ក្តិរួមចំនួនរបស់ខ្ញុំគឺចាត់ទុកថាកថវល់ធំបែបនេះជាល្បែងបែបសម័យទំនើបមួយហើយអស្ចារ្យប្លែកភ្នែកខ្លាំងមែនទែនប៉ុន្តែល្បែងកម្សាន្តដែលតែងតែគិតថាវាអស្ចារ្យកាលពីក្មេងមកដល់ពេលបច្ចុប្បន្ននេះវាគឺមិនបានធ្វើឲ្យខ្ញុំរំភើបចិត្តដូចកាលពីមុនទេដោយសារតែធម្មជាតិរបស់មនុស្សកាលណាលូតលាស់កាន់តែធំល្បែងកម្សាន្តក៏កាន់តែធំជាងមុននិងតម្លៃក៏ថ្លៃជាងមុនដែរដំណើរកម្សាន្តរបស់ខ្ញុំនៅក្នុងខេត្តសៀមរាបលើកនេះគោលដៅដែលធំបំផុតគឺមានតែមួយទេគឺដើម្បីចូលរួមទស្សនាព្រឹត្តិការណ៍សមរាត្រីអង្គរនៅក្នុងរដូវវស្សានេះឯង